ទៀតហើយទៀតហើយបងអូនអើយអូសអត់ដាច់ទេមួយថ្ងៃហ្នឹងងាវហាលអត់អីទេបងតង់ហេងគេនោះនិយាយពីថាមើលទៅតំណងណាស់ឥឡូវខ្ញុំទិញងាវគេកន្លះគីឡូមកឲ្យគេស្រស់ហើយយកមកបុកខ្ទឹមម្ទេសហើយខ្ញុំដាក់លាយមួយនឹងអឺនេះ7ទុំហើយយើងបុកឲ្យម៉ត់មកយើងយកមកដាក់ជាមួយស្ករប៊ីចេងជាមួយម្សៅស៊ុបដាក់អីមកហើយចំយើងច្របល់ប្រឡាក់វាទៅយកហាលប្រហែលជាកន្លះម៉ោងមេឃយើងក្តៅល្អអញ្ចេះ 1ម៉ោងអីកន្លះម៉ោងអីគឺនេះហើយល្មមអាចញ៉ាំបានហើយជ្រលក់ជាមួយនឹងទឹកត្រី7ទុំណាអូយបាយអីអស់មួយចានពីរចានមិនដឹងខ្លួនទេណាតែរៀងពិបាកបកបន្តិចអីយើងឲ្យគេស្រស់រៀងយូរល្មមដែរប្រហែលជា10វិនាទីហ្នឹងទៅហើយយកមកហាលមកគឺថាស្រួលបកហើយហើយដាក់ទឹក7ទុំរបស់យើងចូលចិត្តហឹរដាក់ហឹរមកហើយហែកជ្រលក់ហើយជ្រលក់យើងមកបាយវិញគឺថា មួយចានពីរចានអីដាច់មួយផ្លែតហ្នឹងកុំឲ្យថាអូសទៅឃើញលេបទឹកមាត់អីមកធ្វើខ្លួនឯងទៅហើយអត់ពិបាកធ្វើទេស្រួលទេហើយមកចំណាយពេលតែមួយផ្លែតហ្នឹងបានញ៉ាំអី